人可以叫巨輪停下半秒。cái tiêu mà cho chạm ăn cái tiêu một chan nôm mà pong mà chan nôm mà pong mà chan để thằng pi à nó mà pong cha à con lột cái cất lùi lột cáiเอาบัตรสมตัว$100អរគុណ អាឡាមហាត់ឲ្យក៏បងភ្លឹកអញ្ចឹងមិនស្រួលខ្លួនមែនទេ មិនអីទេបងកំពុងគិតថាស្អែកនេះទៅទទួលប៉ាម៉ារបស់អូនហើយទៅញ៉ាំបាយនៅកន្លែងណាទៅ អូនស្មានថាបងមិនទុកនៅក្នុងចិត្តហើយភ្លេចថាស្អែកគាត់មកហុងកុងទៀត មិននឹងអាចទៅការចងចាំរបស់បងល្អយ៉ាងនេះ អូនមិនដឹងថាការចងចាំបងល្អទេ nè à lạp và mà thay nick trong ai một tại anh chơi hai ai nick chun là pu nè miếng tại đài lên cướp ti cái lại tiếng o anh bằng pin tu này tí chỉ con phải sai lo tay nè បងចដូនមួយកូនភាសាអីពួកខ្ញុំអត់តរៀបការទេ hay à pu anh thom o tại hai à lầnนี้hang đầm nà ca ban là on na pu ai nick chạpរៀបការជាមួយគ្នាបង្កើតកូនបានមួយពីរឲ្យខ្ញុំពូនអញ្ចឹងគឺល្អណាស់ហើយបងនេះក៏សប្បាយចិត្តដែរបងពិតជាសប្បាយចិត្តខ្លាំងណាស់ដឹងហ៎ ប្រវត្តិខ្ញុំអញ្ចឹងមនុស្សស្មានសោះថាមានឱកាសបានធ្វើតកែរស់នៅថិតថេរនៅមានទៀនបងយល់សពក៏ស្មានមកដល់ថាបាននៅជាមួយអូនដែរ រឿងអីក៏ពិបាកនៅគ្រាដំបងដែលឡាឡាប់ឯងនេះពេលពួកយើងបើកហាងនោះបើកុំតែបានបងស៊ីងជួយឯងជូនដំណ័យធំយ៉ាងនេះដល់ពួកយើងណាពួកយើងក៏គ្មានលុយបើកហាងធំយ៉ាងនេះបានជាដាច់ខាតហើយត្រូវបងថ្លៃឈ្នួលថ្លៃខ្លាំងណាស់ឥឡូវនេះពួកយើងរកស៊ីធូរច្រើនណាស់ហេតុនេះទើបថាបងស៊ីងគាត់មិនត្រឹមតែជាអ្នកមានគុណបុណ្យរបស់ឯងទេហើយគឺជាអ្នកដែលមានគុណរបស់ឯងទៀតផង បងសិញពិតជាចិត្តល្អមែនមិត្តភក្តិបែបនេះពិបាករកបានណាប៉ុន្តែមួយរយៈនេះគាត់មានបញ្ហាជាប់ខ្លួន ទេវតាយុត្តិធម៌ខ្លាំងណាស់មនុស្សល្អគឺទេវតាជួយបងសិងធ្វើល្អមកច្រើនហើយទេវតាគាត់จะសងគុណគាត់វិញកំរំអីណា សង្ឃឹមថាគាត់ឆ្លងផុតដំណាក់កាលនេះ អូលោកប្រផាយមកវិញហើយ ពួកខ្ញុំរៀបចំអីវ៉ាន់លោកកែសញ្ញាបត្ររបស់លោកខ្ញុំជួយដោះរៀបចំជូនហើយ មិនថាថ្ងៃក្រោយប្រកាសបានអត់ទេ បន្តិចទៀតឡើងសវនាការហើយមិនអីទេ មែនហើយបើសិនជាមានឱកាសពួកយើងសហការគ្នាទៀត មិនថាចាំដល់ពេលណាទេខ្ញុំអរគុណអ្នកទាំងពីរ អញ្ចឹងបានពួកខ្ញុំទៅហើយណាសំណាងល្អ ការិយាល័យលោកប៉ានៅផ្លូវជាប់នេះទេដូចជាចិត្តពេកហើយទេដឹង ទីនេះគឺគាត់ជាអ្នកចេញទុនមិនឲ្យគាត់សម្រេចចិត្តយ៉ាងមិនកើតឲ្យតែឯងមានលុយមានខួរចេះលេងហ្គេមនេះគឺអាចធ្វើឲ្យពិភពលោកនេះខ្មៅខ្លាចជាសខ្លាចជាខ្មៅហើយណាមានលុយហើយគឺគ្មានគូប្រៀបទេប៉ាលេងមកសេរបស់ខ្ញុំប៉ាដេញជាមកវិញខ្ញុំមិនដឹងទេនេះគឺជាមាត់ទេគឺប៉ាចិញ្ចឹមពួកឯងពីអ្នកដល់ធំយើងចង់យ៉ាងម៉េចឯងគឺជារបស់ប៉ានេះក៏ជារបស់ប៉ាដែរការពិតក្នុងការភ្នែកប៉ាពួកខ្ញុំគ្រាន់តែក្របអុកមួយតែប៉ុណ្ណោះទេ បងប្រុស អភ័យ យំមិនខ្ញុំទូរស័ព្ទប្រាប់មកថាមិនចាំបាច់មកទេ ថ្ងៃនេះឯងឡើងសវនាការពួកយើងប្រកាសជាមកគាំទ្រឯង គាំទ្រស្អីទៅខ្ញុំប្រកាសជាងាប់ជាមិនខានទេខ្ញុំមិនចង់អ្នកទាំងពីរឃើញខ្ញុំត្រូវគេដាក់ទូទើបបានជាខ្ញុំប្រាប់កុំឲ្យមក បងប្រុសបងមិនអញ្ចឹងទេនៅក្នុងស្ថានភាពនេះបងត្រូវតែប្រឈមមុខដោយសុតិធនិយមណែឥឡូវចៅក្រមមិនទាន់កាត់ក្តីនៅមិនទាន់ដឹងថាគឺយ៉ាងម៉េចទេ
និយាយរួមបងត្រូវតែដឹងថាខ្ញុំនឹងម៉ាក់ប្រកាសជាគ្រប់ត្របងដល់ទីបញ្ចប់ នឹងជ្រូកអញអត់ឲ្យបងសប្បាយចិត្តណាស់ទៅហើយ បើពេលនោះម៉ាក់នៅម៉ាក់អាចរៀបរៀងឯងបានហើយមិនខ្លាចទៅជាអញ្ចឹងទេ ម៉ាក់ថ្ងៃនោះខ្ញុំមើលសភៅកំណត់ហេតុរបស់ណានណាដឹងថាចង្រៃនោះចង់រំលោភអូនស្រីរបស់ខ្ញុំម៉ាក់ដឹងទេខ្ញុំក្តៅក្រហាយខ្លាំងណាស់ចង់ទៅយកកំបិតចាក់គេងាប់ទេបើម៉ាក់នៅរឿងនេះក៏នៅតែកើតឡើងដែរពេលនេះខ្ញុំស្ដាយក្រោយណាស់ដែលខ្ញុំចាក់អត់ត្រូវគេឯងជាមេធាវីសម្រាប់មនុស្សត្រូវជាប់គុកអស់មួយជីវិតឥឡូវនេះអាម៉ាប់របួសស្រាលសង្ឃឹមថាចែកក្រមសម្រាប់តួឲ្យឯង ស្ដាប់ឮហើយពេលនេះខ្ញុំហើយនឹងម៉ាក់សត្វតែជាជាក់លើបងខ្លាំងណាស់បងមិនអាចអស់សង្ឃឹមទេខ្ញុំនិយាយម្ដងទៀតនិយាយរួមខ្ញុំហើយនឹងម៉ាក់ប្រកាសជាគ្រប់ត្របងដល់ទីបញ្ចប់ ហើយប្រហែលជាខ្ញុំជួយធ្វើអំពើអាក្រក់ឲ្យចង្រៃនោះច្រើនពេកហើយឥឡូវនេះទទួលពីនៃហើយ អាវិនគាត់ខលមកខ្ញុំសួរថាបងប្រកាន់នាងមកស្ដាប់ការកាត់ក្តីឬក៏អត់ខ្ញុំថាបើនាងមិនមកទៅបងប្រកាន់ មុននេះអាវិនធ្លាប់ធ្វើខុសមែនតែមើលមិនដឹងទេនាងគឺស្រឡាញ់ឯងដោយស្មោះតើអ្នកណាមិនដែលធ្វើខុសអធិស្ឋាននាងទៅអាវិន អភ័យ អូនអាចចាំបងចេញមកវិញទេបើអូនមិនប្រកាន់ថាបងចេញពីគុកហើយស្អីក៏អត់មានទេត្រូវរំទុកជាមួយនឹងបងនោះបងពិតជាចង់ធ្វើប៉ះល្អម្នាក់និងប្តីដ៏ល្អម្នាក់ណា អូនមិនប្រកាន់ទេមិនតែក៏អត់ប្រកាន់ដែរអូននឹងកូនរងចាំបងត្រឡប់មកវិញរងចាំបងចិននេះ អាស្រ័យទៅតាមជនជាប់ចោតទទួលទោសនិងស្ដាយក្រោយទៅតាមទង្វើគ្រប់យ៉ាងរបស់ខ្លួនឯងបូកទាំងសម្បត្តិអង្វរករបស់អ្នកល្បីឈ្មោះជាច្រើនទៀតជនជាប់ចោតក្នុងនាមជាមេធាវីបានបាត់បង់អនាគតដោយសារតែរឿងក្តីមួយនេះបាត់បង់ធ្ងន់ធ្ងរទៅហើយឆ្លងកាត់ការពិចារណាមកចោតរបស់ខ្ញុំសូមប្រកាសកាត់ទោសជនជាប់ចោតដាក់ពន្ធនាគារ1 ឆ្នាំ 3 ខែ គ្មានមធ្យោបាយលែងខ្ញុំទៅយ៉ាងម៉េច សុំទោសផងលោកកៅពួកខ្ញុំរកគ្រប់មធ្យោបាយអស់ទៅហើយប៉ុន្តែគួរស្ដាយណាស់ចម្លើយរបស់ម៉ាវុនថៃខ្លាំងពេកហើយ លោកយកលុយរបស់ខ្ញុំលោកត្រូវដោះស្រាយបញ្ហាឲ្យខ្ញុំមិនមែនរៀបរាប់បញ្ហាខ្ញុំស្ដាប់ទេណា ខ្ញុំយល់ហើយលោកកៅណែឥឡូវចេះទៅលោកនិយាយម្ដងទៀតមកតើរឿងនេះកើតឡើងដោយរបៀបម៉េចចាំខ្ញុំគិតមើលតើអាចរកឃើញចំណុចខ្សោយដែរឬអត់បានពេលនោះចាំខ្លាចចំណាំមានភ្លាមប្រកាសជាត្រូវចាច់ឆ្នោតហើយមែនទេប្រើដៃឆ្វេងមែនទេអាថៃប្រើដៃឆ្វេងពេលនោះដៃឆ្វេងរបស់អាថៃរបួសហើយវាមិននឹងអាចសរសេរឈ្មោះវាបានត្រង់យ៉ាងនេះទៅលោកមើលទៅនេះលោកកៅលោកនេះពិតជាមានឱកាសមើល បាទនេះថាម៉េច ពួកយើងស្នើសុំតុលាការធ្វើការកាត់ក្តីដំបូងខ្ញុំមកហាញផុសតាំងចេញមកទាំងអស់បើអាចបញ្ជាក់បានថាហត្ថលេខានេះមិនមែនមកវិញថាជាអ្នកចូលដោយផ្ទាល់នោះអញ្ចឹងចម្លើយនេះខ្លាចទៅជាសម្រាមហើយពួកយើងគឺអាចរំសាយវាចោលបានមុនពេលរឿងក្តីនេះត្រូវបង្កើត ខ្ញុំយល់ពីសម្ដីលោកហើយ សាវនាការប្តឹងផ្ដោះក្តីព្រមត្តនឥឡូវនេះចាប់ផ្ដើមទទួលការវិនិច្ឆ័យទោសទុកមុនដែលកើតឡើងដោយជនសង្ស័យកៅធានជាវតុលាការនឹងធ្វើការបញ្ជាក់ខាងរដ្ឋអាជ្ញាមានមូលហេតុគ្រប់គ្រាន់ធ្វើការប្តឹងជនសង្ស័យឬក៏អត់ លោករដ្ឋអាជ្ញាសូមលោកអធិប្បាយពីរឿងនិងមូលហេតុប្តឹង បាទលោកចៅក្រមរឿងក្តីនេះកើតឡើងនៅថ្ងៃទី 8 ខែសីហាឆ្នាំ 1995 ជនសង្ស័យកៅធានជាវហើយនឹងបរិសុទ្ធជនជាតិចិនម៉ាវិនថៃនិងបរិសុទ្ធជនជាតិឥណ្ឌាខាលីផូអលចូលរួមសកម្មភាពរត់ពន្ធជាមួយគ្នា
ក្រោយមកដោយសារតែចែកសម្បត្តិគ្នាមិនស្មើមានការឆ្លុះប្រកែកគ្នានៅឯទីតាំង6802នៅឯពីសានម៉ាកាវកាវធានជាវបានប្រើកាំបិតវែង20សង់ទីម៉ែត្រមួយដើមចាក់សម្រាប់ខាលីផូអុលហើយចុងក្រោយម៉ាវិនថៃកប់សាកសពអាលីផូអុលនៅឯពីសានហើយនឹងថែមយកអាវុធសម្រាប់ខាលីផូអុលធ្លាក់ទុកទៀតផងថ្ងៃទី20ខែសីហាឆ្នាំ2015ម៉ាវិនថៃបានរៀបរាប់ដំណើររឿងនេះប្រាប់ឡោអ៊ុយស៊ីងនិងស៊ីជឿនលីក2នាក់នឹងចុះហត្ថលេខាលើចម្លើយមួយច្បាប់សូមឲ្យឡោអ៊ុយស៊ីងទៅរាយការណ៍នៅប៉ុស្តិ៍ប៉ូលីសនៅម៉ាកាវហើយអាស្រ័យទៅតាមចម្លើយរបស់ម៉ាវិនថៃខាងប៉ូលីសទៅពីសានបានជីកឃើញសាកសពរបស់ខាលីផូអុលហើយចំណែកឡោអ៊ុយស៊ីងនិងស៊ីជឿនលីកក៏រកឃើញអាវុធធ្វើឃាតនៅកន្លែងនោះដែរគឺនៅផ្ទះចាស់របស់ម៉ាវិនថៃនៅឯម៉ាកាវដែរឆ្លងកាត់ការពិនិត្យ DNA និងស្នាមម្រាមដៃនៅលើអាវុធធ្វើឃាតនេះគឺមានដានឈាមរបស់អាលីខាភូអុលហើយស្នាមម្រាមដៃរបស់កាវធានជាវថែមទៀតផងតាមរបាយការណ៍ពិនិត្យសារសពស្នាមរបួសនៅលើឆ្អឹងជំនីរបស់អាលីខាភូអុលគឺដូចអាវុធធ្វើឃាតនេះយ៉ាងចឹងតាមភស្តុតាងរៀបរាប់ខាងលើនេះខាងរដ្ឋអាជ្ញាយល់ថាគឺមានមូលហេតុគ្រប់គ្រាន់នឹងធ្វើការប្តឹងកាវធានជាវពីបទសម្លាប់មនុស្សគឺទៅតាមច្បាប់ម៉ាកាវមាត្រា129នេះបានកាវធានជាវលោកយល់ពីការប្តឹងរបស់រដ្ឋអាជ្ញាទេយល់អញ្ចឹងចំពោះភស្តុតាងរដ្ឋអាជ្ញាខាងលើលោកមានយោបល់អីឬអត់មានអញ្ចឹងនិយាយមកចម្លើយរបស់ម៉ាវិនថៃគឺคล้ายលោកចៅក្រមជឿថាមនុស្សគ្រប់គ្នាសុទ្ធតែស្គាល់ម៉ាវិនថៃសុទ្ធតែដឹងថាម៉ាវិនថៃប្រើដៃឆ្វេងពេលនេះគេដេកសន្លប់នៅក្នុងមន្ទីរពេទ្យហុងកុងនៅឡើយទេតាមកំណត់ហេតុជំងឺដែលពួកខ្ញុំទទួលបានហើយនឹងរូបថតថ្មីនេះនៅពេលដែលម៉ាវិនថៃចូលក្នុងពេទ្យឆ្អឹងដៃឆ្វេងរបស់គេគឺបានបាក់ទៅហើយបើតាមការវិភាគទោះជាម៉ាវិនថៃប្រើដៃស្ដាំឬក៏ប្រើដៃឆ្វេងដែលរបួសនោះមកចុះហត្ថលេខាលើចម្លើយមួយនេះក៏ហត្ថលេខានេះមិនចាំបាច់ពេញលេញនិងត្រង់យ៉ាងនេះដែរមនុស្សដែលមានរបួសដៃឆ្វេងម្នាក់គឺមិនអាចធ្វើអ្វីបាននោះទេពួកខ្ញុំក៏បានវិភាគហត្ថលេខាលើវិក័យប័ត្ររបស់ម៉ាវិនថៃដែរបើឆ្លងកាត់ការត្រួតពិនិត្យអក្សរអ្នកជំនាញបាននិយាយច្បាស់ថាហត្ថលេខានោះនៅក្នុងចម្លើយមិនមែនម៉ាវិនថៃជាអ្នកចុះដោយផ្ទាល់នោះទេរបាយការណ៍នៅលើដៃខ្ញុំគឺសរសេរដោយលោក David EKK ដែលជាអ្នកជំនាញខាងត្រួតពិនិត្យអក្សរអន្តរជាតិដ៏ល្បីឈ្មោះគាត់បានសរសេរយ៉ាងច្បាស់ក្នុងរបាយការណ៍ថាចំពោះហត្ថលេខាលើចម្លើយនិងហត្ថលេខាលើវិក័យប័ត្រគាត់អាចចាប់អារម្មណ៍ឃើញចំណុចខុសគ្នាពីរលោកចៅក្រមដំណើរការសម្លាប់ដែលរដ្ឋអាជ្ញាបានអធិប្បាយអំបញ្ញមិញនេះគឺសុទ្ធតែវិភាគចេញមកតាមខ្លឹមសារក្នុងចម្លើយនោះទាំងអស់បានន័យថាបើចម្លើយនោះគឺคล้ายអញ្ចឹងខាងដើមចោតគ្មានភស្តុតាងគ្រប់គ្រាន់ប្តឹងកូនក្តីរបស់ខ្ញុំល្មើសច្បាប់អូក្រិតសម្រាប់មនុស្សធ្ងន់ធ្ងរយ៉ាងនេះទេលោកចៅក្រមខ្ញុំត្រូវការពេលវេលាដើម្បីបញ្ជាក់ថាពាក្យដែលចង់ចោទនិយាយពាក្យពិតឬក៏អត់ប៉ុន្តែខ្ញុំសូមចុចធ្ងន់ចំណុចមួយគ្រាន់តែស្មារតីលើដានឈាមនិងស្នាមម្រាមដៃលើអាវុធធ្វើឃាតគឺមានមូលហេតុគ្រប់គ្រាន់បញ្ជាក់ថាកាវធានជាវមានតាក់ទងនឹងរឿងក្តីនេះទៅហើយលោករដ្ឋអាជ្ញាមើលទៅខ្លួនលោកគួរតែដឹងច្បាស់ហើយបើចម្លើយនេះត្រូវបោះបង់ចោលហើយនោះអញ្ចឹងគឺមានតែស្នាមម្រាមដៃលើកំបិតទើបមានជាប់តាក់ទងជាមួយកូនក្តីខ្ញុំតែស្នាមម្រាមដៃនេះផ្ដិតចំណិចពីបាននិយាយខ្លាំងណាស់ប្រហែលជាម៉ាវិនថៃសម្រាប់មនុស្សហើយកូនក្តីខ្ញុំជាអ្នកជួយមនុស្សទើបដកកំបិតនោះចេញមកវិញដូច្នេះហើយទើបជាប់ស្នាមម្រាមដៃលើកំបិតលោករដ្ឋអាជ្ញាម៉ាវិនថៃសម្រាប់រហូតមិនអាចផ្ដល់ចម្លើយដោយផ្ទាល់នោះហើយចម្លើយដែលគេចុះហត្ថលេខានេះក៏មិនអាចបញ្ជាក់ថាគឺជាការពិតនោះដែរខ្ញុំយល់ថាភស្តុតាងដែលខាងរដ្ឋអាជ្ញាប្តឹងជនសង្ស័យនោះស្រួយត្រាំពេកហើយលោកចៅក្រមដោយសារតែរឿងក្តីធ្ងន់ធ្ងរហើយពីការហាត់ដល់ពេលនេះគឺជិតគៀករយៈពេលដល់20ឆ្នាំកុំនិយាយពីរយៈពេល20ឆ្នាំបើតាមចម្លើយនោះគឺคล้ายដូច្នេះហើយថ្ងៃកើតហេតុខែណាឆ្នាំណាក៏គ្មានអ្នកណាដឹងច្បាស់នោះដែរខ្ញុំសំណូមពរចៅក្រមធ្វើការបដិសេធជនសង្ស័យទទួលការធានាផ្ដល់ការគ្រប់គ្រាន់ឲ្យខាងរដ្ឋអាជ្ញាស៊ើបអង្កេតតទៅទៀតជៀសវាងជនសង្ស័យលួចឆ្លងដែនលោកចៅក្រមធ្វើត្បិតតែខ្ញុំអត់ចេះច្បាប់ប៉ុន្តែខ្ញុំជឿថាម៉ាកាវគឺជាតំបន់គ្រប់ច្បាប់ណាស់ដាច់ខាតមិនឃុំខ្លួនអ្នកណាម្នាក់ដោយនៅក្រោមស្ថានភាពអត់ផុសតាំងទេមែនទេលោកចៅក្រមកាវធានជាកូនក្តីខ្ញុំជាអ្នកល្បីឈ្មោះក្នុងសង្គមមុខរបររបស់គាត់មួយសុទ្ធតែរាប់ពាន់លានបើពជាពេលបន្តទៀតមិនឲ្យធានាមិនឲ្យឆ្លងដែនបាននោះអញ្ចឹងគឺបង្កការខាតបង់យ៉ាងធំដល់កូនក្តីខ្ញុំធ្វើអញ្ចឹងគឺមិនយុត្តិធម៌ទេដូច្នេះហើយខ្ញុំសង្ឃឹមថាលោកចៅក្រមអាចគោរពតាមការប្តឹងផ្ដាល់ព្រហ្មទណ្ឌធ្វើការសម្រេចចិត្តអត់ប្តឹងកូនក្តីខ្ញុំហើយនឹងដោះលែងទាំងក្នុងសវនាការអរគុណលោកចៅក្រមលោកកៅចៅក្រមសម្រាប់ចាត់លេងប្តឹងលោកឲ្យមែនត្រូវហើយតើលោកប្រាប់វិធីអីធ្វើឲ្យចៅក្រមរំសាយការប្តឹងវិធីនេះគឺងាយស្រួលទេពីព្រោះរឿងទាំងអស់គឺអត់មានតាក់ទងជាមួយនឹងខ្ញុំទេប្រហែលជាមកពីខ្ញុំមានគេឈ្មោះពេកដូច្នេះក៏មានគេផ្ដល់ចម្លើយคล้ายមួយបង្កែកខ្ញុំមិនទេការសំខាន់គឺស៊ើបអង្កេតបានច្បាស់គឺបានហើយ
លោកបានន័យថាគេមកបង្កាច់លោកឯង គឺម្នាក់នោះឬមិនមែនម្នាក់នោះដឹងខ្លួនឯងហើយប៉ុន្តែពេលនេះខ្ញុំមិនអាចនិយាយច្រើនពេកទេទុកឲ្យខាងប៉ូលីសស៊ើបអង្កេតទុកឲ្យពួកគេរកយុទ្ធសាស្ត្រសងខ្ញុំ ពេលនេះលោកអត់មានទោសសម្រាប់មនុស្សជាប់ខ្លួនមិនបាច់ទៅប៉ុស្តិ៍ប៉ូលីសបង្ហាញ ចាក់ក្រុមអនុញ្ញាតឲ្យប៉ូលីសស៊ើបអង្កេតបន្តទៀតហើយដោយសារតែលោកកៅមមាញឹកខ្លាំងពេកដូច្នេះហើយខាងចៅក្រមអនុញ្ញាតឲ្យលោកកៅក្នុងកំឡុងពេលនេះអាចមានសិទ្ធិឆ្លងដែនត្រឡប់ទៅហុងកុងបំពេញការងាររបស់គាត់ បើចៅក្រមត្រូវការខ្ញុំមកបំភ្លឺរឿងក្តីនេះវិញខ្ញុំប្រកាសជាបំពេញតួនាទីជាពលរដ្ឋដ៏ល្អមកជំនួសវិញណាខ្ញុំប្រកាសជាជួយ តែលោកកំពុងជាប់រឿងក្តីឃុំខ្លួនខុសច្បាប់ទៀតហាមឆ្លងដែនណា រឿងក្តីឃុំខ្លួនខុសច្បាប់ដល់ពេលនេះនៅមិនទាន់ចូលដល់ដំណាក់កាលប្តឹងទេខាងប៉ូលីសកំពុងធ្វើការស៊ើបពួកខ្ញុំនឹងធ្វើសកម្មភាពធ្វើការបកស្រាយចំពោះរឿងនេះខ្ញុំជឿថាខាងប៉ូលីសប្រកាសជាមិនធ្វើការប្តឹងនោះទេសូមទោសផងណាលោកកៅត្រូវទៅសិនហើយអេលោកកៅលោកយល់ថារឿងនេះអត់មានតើតជាមួយលោកមែនទេ អ្នកទាំងអស់គ្នាមនុស្សកំពុងធ្វើទេវតាកំពុងមើលច្បាប់លើលោកនេះគឺសុទ្ធតែយុត្តិធម៌ណាស់កាលធានជាខ្ញុំជាមនុស្សត្រឹមត្រូវបន្តិចក៏មិនបារម្ភដែរតែខ្ញុំយល់ថាអ្នកដែលគួរបារម្ភគឺមនុស្សដែលរាយការណ៍ចម្លើយคล้ายៗមួលបង្កាច់ខ្ញុំទៅវិញទេវានោះវាគួរតែត្រៀមខ្លួនចាំចូលខ្លួនចូលក្នុងគុកទៅខ្ញុំទៅ ចាំមែនហើយមកកនៅអាចលែងគេទៀតអញ្ចឹងក្រែងថាមានផាតាំងគ្រប់គ្រាន់អាចប្តឹងគេហើយ គេដូចជាបំផ្លាញចម្លើយរបស់ធរីបានហើយ អាស៊ីងពួកយើងខំតែឲ្យលោកមេធាវីហុងសួរគាត់ទៅបានទេ ចាំបងខសួរគាត់ណា លោកលី លោកឡយស៊ីងពួកយើងសង្ស័យថាលោកខ្លាញ់បន្លំផុសតាំងមូលបង្កាច់គេសូមអញ្ជើញលោកទៅប៉ុស្តិ៍ប៉ូលីសដើម្បីជួយបំភ្លឺរឿងក្តីនេះផង លោកនិយាយអីអាស៊ីងមានរឿងអីកើតឡើង ពួកលោកមានច្រឡំទេ មានច្រឡំឬអត់នោះគឺត្រូវសួរលោកឡទើបដឹងហើយសូមអញ្ជើញលោកឡ មិនអីទេបងទៅជាមួយគាត់សួរមើលតើមានអីកើតឡើងជួយខលឲ្យមេធាវីហុងផងនៅថ្ងៃនោះលោកយកចម្លើយរបស់ម៉ាវិនថៃមកប៉ុស្តិ៍ប៉ូលីសរាយការណ៍ប្រាប់ពួកយើងលោកប្រាប់ថាថ្ងៃនោះលោកសរសេរតាមចម្លើយរបស់ម៉ាវិនថៃហើយឲ្យគាត់ចុះហត្ថលេខាដោយផ្ទាល់តែលោកធ្លាប់និយាយអញ្ចឹងមែនដែរទេ មានខ្ញុំនិយាយអញ្ចឹង ថ្ងៃនោះខ្ញុំនៅសួរលោកថាហេតុអីក៏លោកលាក់ទុកចម្លើយយូរយ៉ាងនេះដល់ពេលនេះទើបលោកយកចេញមកតែលោកនិយាយម្ដងទៀតបានទេ ក៏ព្រោះតែពេលដំបូងខ្ញុំក៏ដឹងមិនច្បាស់ដែរថាពាក្យដែលមកវិនថានិយាយពិតឬក៏មិនពិតខ្ញុំក៏ខ្លាចត្រូវការឈានជើងដឹងហើយវាយស្មៅបង្អើលពោះដូច្នេះខ្ញុំគិតថារកឃើញអាវុធធ្វើឃាតហើយទៅរាយការណ៍ ពិតជាមូលហេតុនេះមែនទេឬក៏ចម្លើយមួយនោះលោកឆ្លៀតពេលដែលម៉ាវិនថៃសន្លប់ហើយសរសេរចម្លើយឲ្យគេរួចហើយបន្លំហត្ថលេខារបស់ម៉ាវិនថៃដើម្បីមូលបង្កាច់ការធានជាវការពិតចម្លើយមួយច្បាប់នេះគឺលោកជាអ្នកប្រឌិតឡើងដោយខ្លួនឯងទេតើពិតឬមិនពិតពួកខ្ញុំស៊ើបរួចហើយមុននេះលោកធ្លាប់មានទំនាស់ជាមួយនឹងការធានជាវច្រើនដងណាស់ដូច្នេះលោកក៏ប្រឌិតចម្លើយคล้ายៗមូលបង្កាច់គេតាមមែនទេ សូមទោសលោកលីមុនពេលមេធាវីខ្ញុំមិនតមកដល់ខ្ញុំមិនឆ្លើយនឹងសំណួរនេះទេ អត់បញ្ហាទេពួកខ្ញុំបានស្នើសុំដីកាឆាយឆេពីចៅក្រមនឹងមានគេទៅការិយាល័យនៅផ្ទះរបស់លោករកផុសតាំងនៅក្នុងពេលឆាប់ៗនេះបើលោកស្អាតស្អំមែននោះលោកមិនប្រកាន់ឲ្យពួកខ្ញុំធ្វើអញ្ចឹងទេហ៎ ការធានជាជាមនុស្សសាហាវយ៉ាងនេះជាក់ស្ដែងណាស់គឺគេជាអ្នកសម្លាប់មនុស្សមកកនៅលែងគេទៀតគេនិយាយប្រាប់ពលអកសត្រថាមានគេធ្វើចម្លើយខ្លាំងៗមកបង្កាច់វាជាក់ស្ដែងណាស់គឺគេនិយាយកុហកមិនដឹងហេតុអីបានជាចៅក្រមជឿគេទេ កំពុងតែញ៉ាំបាយហើយក៏ប្រញាប់យ៉ាងនេះខ្ញុំមិនទាន់ឆ្អែតផង កុំអាសូរច្រើនអង្គុយសិនទេ មិនក៏អញ្ចឹង លេងលេង បងអេង អាស៊ីងមិនខលមកដែរទេ អត់មានទេ ខលទៅក៏មិនចូលខលមកក៏អត់ខលទៀត ពួកខ្ញុំគឺប៉ូលីសម៉ាកាវណាជាអ្នកទទួលខុសត្រូវ គឺខ្ញុំមានការអីលោក នេះគឺដីកាឆាយឆេចង់សួរនាងថាបន្ទប់ឡោអ៊ុយស៊ីងនៅកន្លែងណា នៅខាងនោះខ្ញុំនាំលោកទៅ ដូចជាឲ្យចេញពីសភៅមួយនេះ ដូចដែរ បិចនេះគឺរបស់ឡោអ៊ុយស៊ីងមែនទេ ចាំមែនហើយ អញ្ចឹងបន្ទាប់ពីយប់ម៉ោង 10 ថ្ងៃ 20 ខែកក្កដានាងមិនជួបឡោអ៊ុយស៊ីងទៀតទេ អត់មានទេខ្ញុំចេញពីធ្វើការហើយពេលនោះ ហើយចុះបុគ្គលិកខាងក្រៅមាននៅដល់យប់យ៉ាងនេះទេ
ប្រហែលជាអត់ទេ អាចយកបញ្ជីបុគ្គលិកធ្វើការនៅទីនេះខ្ញុំមើលបានទេ បាន Hello បងអេងបងសេងត្រូវប៉ូលីសចាប់បាត់ហើយមិនដឹងថាមានរឿងអីកើតឡើងទេ ខ្ញុំក៏មិនដឹងដែរពេលនេះគ្មានពេលនិយាយជាមួយអញទេបន្តិចទៀតចេញមកក្រៅនិយាយគ្នាណាបងអេងមិនខ្ញុំខលឲ្យលោកមេធាវីហុងគាត់ថាអាស៊ីងកំពុងតែផ្ដោតចម្លើយមានរឿងអីកើតឡើងហេតុអីក៏ប៉ូលីសចាប់អាស៊ីង ចម្លើយរបស់ Terry ខ្លាំងពួកគេសង្ស័យថាអាស៊ីងខ្លាចបន្លំហត្ថលេខាគេ មិននឹងអាចទៅអាស៊ីងមិនមែនជាមនុស្សបែបនេះទេមិនក៏បងនៅស្ងៀមអញ្ចឹងបងពិតជាយល់ថាអាស៊ីងធ្វើមែនទេហេតុអីបានជាគាត់ធ្វើអញ្ចឹងហេតុអីមែនហើយការធានជាគឺសំតែស្លាប់ពិតមែនហើយតែគាត់មិនបន្ថយយ៉ាងនេះទេ អាស៊ីងគេធ្វើគឺដើម្បីឯងពីព្រោះឯងត្រូវការធានជាចាក់ទៅបាត់ក៏រកឯងមិនឃើញខ្លាចថាឯងមានគ្រោះថ្នាក់ដូច្នេះក៏នឹកឃើញមធ្យោបាយមួយនេះដើម្បីឲ្យប៉ូលីសចាប់ការធានជាហើយជួយឯងចេញមកវិញខ្ញុំខត់គេដែរថាកុំឲ្យធ្វើអញ្ចឹងខត់យ៉ាងណាក៏មិនស្ដាប់ពេលនេះគឺបថុយហើយបើគាត់ចាប់គុកនោះក្រុមហ៊ុននឹងគ្រប់យ៉ាងទាំងអស់តែខ្ញុំនឹងគាត់បានសាងមកគឺត្រូវតែបញ្ចប់គ្រប់យ៉ាងតែម្ដងអ្វីក៏លែងនៅសល់ដែរអញ្ចឹងគាត់ធ្វើយ៉ាងម៉េចពេលនេះអាចធ្វើអីបានខ្ញុំក៏មិនដឹងដែរបើអាស៊ីងខ្លាចបន្លំហត្ថលេខារបស់ Terry មែនត្រូវគេស៊ើបដឹងពិតជាអាចជាប់គុកមែន អាស៊ីងមកវិញហើយឯង មិនក៏យប់យ៉ាងនេះហើយមិនតាន់គេងទៀត អាស៊ីង បងហួរខ្ញុំហត់ហើយមានរឿងអីចាំស្អែកចាំនិយាយគ្នាទៅបានទេ ខ្ញុំទៅមើលគាត់អាសញ្ញាមកក៏យប់យ៉ាងនេះហើយទៅមកវិញអូនបារម្ភណាស់អូនពិតជាខ្លាចប៉ូលីសអត់ដោះលែងបងទេ ប៉ូលីសគ្រាន់តែហៅបងឲ្យទៅជួយបំភ្លឺរឿងក្តីប៉ុណ្ណោះកុំបារម្ភអី បងពិតជាអត់អីមែនទេ ជាបងទៅបងថប់ខោអូនពីកាលតែពេលនេះអ្នកដែលបងបារម្ភជាងគេគឺអូនហើយនឹងម៉ាក់អូនខាងចៅក្រមសម្រាប់ចិត្តលែងប្តឹងការធានជាពីបទសម្លាប់មនុស្សហើយនៅដោះលែងវាទៀតអូនក៏ដឹងថាវាជាមនុស្សគុំគួនប៉ុណ្ណាដែរប្រកាសជាមិនលើកលែងអូនទេដូច្នេះបងបានឲ្យលេងក៏សម្បត្តិយន្តហោះទៅ LA បញ្ជូនពួកអូនទៅឆាប់ៗនេះ ហេតុអីអូនមិនទៅទេ មិនបានទេអត់ទៅមិនបានទេបងពិភាក្សាជាមួយបងប្រុសបងរួចហើយគាត់ក៏បានរកកន្លែងឲ្យពួកអូននៅដែរហើយនឹងលិខិតស្នាក់នៅឲ្យពួកអូនទៀតទៅដល់ហើយបងមិនពេញចិត្តទេចាំហោះទៅរកកន្លែងផ្សេងទៀតតែការសំខាន់នៅពេលនេះគឺអូនត្រូវតែចាក់ចេញពីការធានជាវ អាសញ្ញាដល់ដំណាក់កាលនេះទៅហើយមិនក៏បងមិនគិតពីខ្លួនឯងផងបងមិនអាចគិតតែអូនហើយនឹងមកអូននោះទេបងលះបងធំពេកហើយបើបងមានរឿងអីកើតឡើងតែគិតធ្វើយ៉ាងម៉េចទៅហ៎អូនមិនចាក់ចេញពីបងទេអូនត្រូវតែនៅក្បែរខ្លួនបង ល្ងងមែនបងមានថាខ្លួនឯងមានរឿងឯណាហ៎បងមានលះបងស្អីទៅ បងឈប់ខកអូនទៅបងអេងនិយាយប្រាប់អូនអស់ហើយ គេចេះតែនិយាយព្រេះផ្ដាស់អូនកុំជឿគេអីម្យ៉ាងទៀតបើមានរឿងមែនតើម្យ៉ាងម៉េចដើម្បីអូន
បងយល់ថាមានតម្លៃណាស់ មានតម្លៃអាសេងបើពួកគេពិតជាដាក់ទោសបងពិតមែនបងនឹងបាត់បង់អ្វីៗទាំងអស់លោះសេងជីនឹងកែឈ្មោះរបស់បងអ្វីៗនឹងរលាយអស់សូម្បីតែសេរីភាពរបស់បងក៏បាត់ដែរ បើអាចយកសេរីភាពរបស់បងដូរសេរីភាពរបស់អូននោះបងសុខចិត្តធ្វើអញ្ចឹងណា មិនបានទេអូនមិនឲ្យបងមានរឿងអីទេ យ៉ាងម៉េចនឹងយ៉ាងម៉េចនេះល្ងងបងគ្រាន់តែថាបើសិនតើមិនប្រកាសថាមានរឿងទេពួកគេមិនតាន់រកបានផុសតាងនៅមិនតាន់ប្តឹងបងទេអត់អីទេកុំយំអីពេលនេះបងសង្ឃឹមអូននឹងមកអូនឆាប់ចាស់ចេញពីទីនេះទើបអាចធានាសុវត្ថិភាពបាន អាសេងអូនអត់ខ្លាចទេទោះជាយើងប្តឹងកៅធានជាសម្រាប់មនុស្សអត់បានក៏យើងអាចប្តឹងគេឃុំខ្លួនមនុស្សខុសច្បាប់ដែរស្អែកនេះអូននឹងទៅប៉ុស្តិ៍ប៉ូលីសដើម្បីផ្តល់ចម្លើយម្ដងទៀតដល់ពេលនោះអូននិយាយពាក្យពិតពួកគេប្រកាសជាដល់អូនពួកយើងប្រកាសជាអាចធ្វើបានបានអញ្ចឹងឆាប់សម្រាប់ទៅស្អែកបងឲ្យមកអូនជូនអូនទៅបានទេណែនាងកៅឲ្យនាងមកផ្ដល់ចម្លើយម្ដងទៀតពិតជារំខានមែន ខ្ញុំអាចចាប់ផ្ដើមបានហើយថ្ងៃនោះខ្ញុំនៅផ្ទះមិត្តប្រុសរបស់ខ្ញុំអាស៊ីងស្រាប់តែទទួលបានទូរស័ព្ទមួយគឺប៉ូលីសម្នាក់ខំមករកខ្ញុំថាអាស៊ីងហើយនឹងម៉ាក់ខ្ញុំត្រូវបុកគ្នារបួសធ្ងន់ចូលពេទ្យខ្ញុំភ័យខ្លាំងណាស់ខ្ញុំក៏និយាយប្រាប់អាហុងអង្គរៈខ្ញុំពេលនោះពួកគាត់ទៅដល់មន្ទីរពេទ្យខ្ញុំហៅគេចតឡានមុនខ្ញុំក៏ចូលក្នុងពេទ្យពេលខ្ញុំទៅដល់ស្រាប់តែមានបរិសម្នាក់នៅពីក្រៅខ្នងរបស់ខ្ញុំចង់កបិតខ្ញុំហើយខ្ញុំទៅតាមគេទៀតផងអ្នកភ្ជាប់គឺនាងចង់គួប៉ៅហើយនឹងបរិសចិនម្នាក់ដែលនាងនិយាយហ្នឹងហ៎ ចាគឺពួកគាត់នឹងហើយចង់គួប៉ៅធ្វើការឲ្យកៅធានជាតាំងពីដើមមកពីរអ្នកនោះគឺជាកូនចៅរបស់គេដូច្នេះខ្ញុំហ៊ានប្រកាសថានេះគឺជាអន្តររបស់កៅធានជាប៉ុន្តែពួកខ្ញុំបានធ្វើការស៊ើបអង្កេតតាមចម្លើយដែលផ្ដល់បានពីមុននោះលេខដែលខលទៅឲ្យនាងថ្ងៃនោះខលចេញពីទូរស័ព្ទសាធារណៈមិនអាចបញ្ជាក់ថាតើតើនឹងគួចង់ប៉ៅហើយនឹងកៅធានជាទេខ្ញុំរៀបអន្ទាក់ចាប់កូនស្រីខ្លួនឯងពិតជាផ្ដេសផ្ដាស់មែន ប៉ុន្តែបើតាមចម្លើយដំបូងរបស់នាងកៅពិតជានិយាយចឹងមែន មើលទៅនាងប្រហែលជាខឹងនឹងខ្ញុំជំទាស់នាងនៅជាមួយនឹងឡអ៊ុយស៊ីងមិត្តប្រុសរបស់នាងហើយមើលទៅដូច្នេះក៏រកវិធីសងសឹកខ្ញុំមូលបង្កាច់ខ្ញុំ ប៉ុន្តែពេលនោះពួកខ្ញុំទៅដល់ពិតជាឃើញនាងកៅដេកនៅក្នុងបន្ទប់របស់លោកដែលអត់មានស្មារតីពិតមែនតែលោកមានពាក្យអ្វីបកស្រាយដែរទៅចំពោះបញ្ហានេះតើលោកបកស្រាយយ៉ាងម៉េច បើនិយាយទៅរឿងនេះគឺវែងឆ្ងាយណាស់កូនស្រីខ្ញុំដឹងថាខ្ញុំនឹងឡអ៊ុយស៊ីងប្រកួតប្រជែងខាងរកស៊ីជាមួយគ្នារហូតមកថ្ងៃនោះនាងដឹងថាខ្ញុំមកដល់ហុងកុងបើសន្និសីទកសែតដូច្នេះក៏ទៅក្រុមហ៊ុនខ្ញុំប្រកែកជាមួយនឹងខ្ញុំថែមទៀតផងនាងថាបើសិនជាថ្ងៃក្រោយខ្ញុំរៀបរៀងនាងនៅជាមួយនឹងឡអ៊ុយស៊ីងនោះនាងថានឹងផ្ដាច់ទំនាក់ទំនងជាមួយនឹងខ្ញុំហើយណា ពិតជានាងទៅរកលោកនៅខ្លួនឯងពិតមែនទេអាយ៉ាវីវោជាងគេគឺសន្តាគាររបស់ខ្ញុំមិនទាន់ដាក់ CCTV បើមិនអញ្ចឹងលោកនឹងមើលឃើញនាងដើរចូលមកដោយគ្មានការភ័យញញឹមដែរមិនខុសទេលោកលីនេះតាមចម្លើយដែលខាងប៉ូលីសបានផ្ដល់ឲ្យពួកខ្ញុំដឹងច្បាស់ថានៅថ្ងៃនោះក្រោមការអមរបស់ជុងគូប៉ាវនាងកៅជិះឡានទៅសន្តាគារនៅខេជាមួយគេនៅតាមផ្លូវពួកនាងជួបនឹងការត្រួតពិនិត្យរបស់ប៉ូលីសពួកលោកហើយលោកក៏បានសួរពួកប៉ូលីសដែលបានត្រួតពិនិត្យឡាននៅពេលនោះដែរចម្លើយរបស់គេបានសរសេរយ៉ាងច្បាស់ថាពេលនោះនាងកៅគឺពិតជាអត់មានខុសប្រក្រតីអ្វីនោះទេតែណានឹងជួលនាងទៅផ្ទះអញ្ចឹងហ៎ពួកគេគឺជាអង្គការរបស់នាង ចាគឺប៉ាខ្ញុំចាត់ពួកគេមកនាងគឺត្រឡប់ទៅជាមួយនឹងពួកចុងគូប៉ាវដែលនៅក្រោមសភាពស្ម័គ្រចិត្តដោយខ្លួនឯងមើលទេលោកលីពេលនោះគេយកកំបិតគំរាមខ្ញុំឲ្យខ្ញុំប្រឆាំងជាមួយគេយ៉ាងម៉េចទៅបើខ្ញុំស្រែកនោះខ្ញុំនឹងមានគ្រោះថ្នាក់ធំខ្ញុំគ្រាន់តែការពារខ្លួនឯងប៉ុណ្ណោះតែខ្ញុំមិនមែនស្ម័គ្រចិត្តទៅជាមួយនឹងពួកគេនោះទេតែនាងកៅនេះគ្រាន់តែជាសម្ដែងរបស់នាងតែម្ខាងខ្ញុំពិបាកបែងចែកខ្លាំងណាស់បានទោះជាចំណុចនេះមិនច្បាស់លាស់ក៏ដោយនៅពេលដែលពួកលោកមកដល់គឺមើលឃើញគេឃុំខ្លួនខ្ញុំដោយផ្ទាល់ភ្នែកពួកគេនៅមិនដឹងថាចាក់ថ្នាំអីឲ្យខ្ញុំធ្វើខ្ញុំនេះមកមើលហើយកម្រើកខ្លួនមិនបានខ្ញុំពិតជាខ្លាចខ្លាំងណាស់ថ្ងៃនោះណាពិតជាឆ្លោះជាមួយនឹងខ្ញុំមែនវារំចូលចិត្តខ្លាំងណាស់ហើយជំងឺលុយពឹសរបស់វាបានរើឡើងដូច្នេះខ្ញុំក៏ឲ្យគេគ្រានាងចូលបន្ទប់នៅឲ្យគ្រូពេទ្យមកមើលនាងថែមទៀតផងគ្រូពេទ្យនោះតកូលហួរគ្រូពេទ្យក៏ចាត់ថ្នាំបំបត្តិការឈឺចាប់ស្ងប់អារម្មណ៍ឲ្យនាងហើយក៏ឲ្យនាងដេកលក់អញ្ចឹងខ្ញុំក៏ចុះទៅបើកសន្និសីទកសែតរបស់ខ្ញុំបន្តទៀតមិនយូរប្រហែលពួកលោកក៏មកដល់លំមុំណាត្រឹមត្រូវហើយពាក្យដែលលោកកៅនិយាយសុទ្ធតែជាការពុតទាំងអស់លោកគ្រូពេទ្យហួរក៏អាចធ្វើសរសេរបានដែរ
ការពិតទៅថ្ងៃនោះពួកលោកមកដល់ក៏មើលឃើញដែរណាខ្ញុំអត់មានចង់កូនស្រីខ្ញុំចាក់សោវាទេពួកលោកមិននឹងអាងលើចម្លើយរបស់ណានាតែម្ខាងចាត់ទុកខ្ញុំថាឃុំខ្លួនគេខុសច្បាប់នោះពួកលោកគិតមើលទៅណាខ្ញុំគឺជាប៉ារបស់ណានាខ្ញុំមិននឹងប្រព្រឹត្តអំពើបែបនេះបានទៅម្យ៉ាងទៀតខ្ញុំគឺជាពលរដ្ឋល្អដែលមានសាងគុណសម្បត្តិជូនមកកៅពួកលោកនិយាយតាមត្រង់ចុះខ្ញុំពិតជាទូចចិត្តណាស់ត្រឹមត្រូវហើយលោកលីឥឡូវនេះលោកកៅបកស្រាយច្បាស់លាស់ហើយរឿងក្តីនេះតាំងពីដើមរហូតដល់ចប់វាគឺជាចំនួនគ្រួសារពួកលោកអត់មានផុសតាងគ្រប់គ្រាន់ប្តឹងកូនក្តីរបស់ខ្ញុំធ្លាប់ធ្វើល្មើសឃុំខ្លួនខុសច្បាប់អ្វីនោះទេណាពេលចាស់ពលថាមន្ត្រីស្អាតស្អំពិបាកកាត់ក្តីរឿងគ្រួសារណាស់ថ្មីនេះខ្ញុំទទួលការចោទប្តឹងពីខាងប៉ូលីសច្រើនខ្លាំងណាស់ហើយខ្ញុំសង្ឃឹមថាខាងប៉ូលីសមករំខានខ្ញុំថែមទៀតផងណាហេតុអីក៏ពួកលោកមិនជឿខ្ញុំគេឃុំខ្លួនខ្ញុំគេគឺជាសត្វដេរឆានគេចង់រំលោភខ្ញុំហេតុអីក៏ពួកលោកមិនជឿខ្ញុំមិនបានទេខ្ញុំត្រូវតែប្តឹងដល់គេឲ្យគេជាប់គុកតែនាងកៅតាំងចិត្តឲ្យជាពួកខ្ញុំចង់ជួយនាងណាប៉ុន្តែនាងត្រូវយល់ប៉ូលីសត្រូវធ្វើការតាមផុសតាងបើនាងអត់មានផុសតាងនឹងសាកសីទេខ្ញុំពិបាកនឹងជឿនាងណាពិភពលោកនេះមានយុត្តិធម៌ឬក៏អត់មកកុំតែអាស៊ីងមកជឿខ្ញុំទាន់ពេលនេះខ្ញុំខ្លាចទៅជាយ៉ាងម៉េចហើយហេតុអីក៏ពួកលោកមិនជឿខ្ញុំតែនាងកៅទោះពាក្យដែលនាងនិយាយជាការពិតក៏ដោយខ្ញុំមិនអាចប្តឹងគេឃុំខ្លួនគេបានទេស្មានដល់ថាពួកគេដោះលែងកៅធានជាសោះគេពិតជាល្បិចច្រើនណាស់អ្វីសិតតែស្ថិតក្នុងការស្មានរបស់គេទោះជាការពិតក៏ដោយតើវាយ៉ាងម៉េចទៅប៉ូលីសក៏មិនអាចធ្វើអីគេបានពួកឯងពីរអ្នកពិតជាអត់ដឹងអីមែនចេះដើរតាមអាសនៈដេកនេះទៅកើតមានប៉ាមានប្តីក៏មិនរវល់ពិតជាមិនចេះខ្មាស់គេមែនបងនិយាយស្ដីឲ្យប្រយ័ត្នបន្តិចយ៉ាងម៉េចខឹងមែនទេបើមានផោះតាងប្តឹងបងទៅបើចង់ប្តឹងឲ្យលឿនទៅខ្ញុំចិត្តត្រឡប់ទៅហុងកុងវិញហើយថ្ងៃក្រោយឈប់មកកៅទៀតហើយតែមួយរយៈទៀតគឺផុតរយៈដេញដោលហើយណាដល់ពេលនោះទោះបីជាថេរីដឹងខ្លួនឡើងវិញក៏អត់ប្រយោជន៍ដែរពេលព្រោះថាវាយឺតពេលទៅហើយនៅមានឯងទៀតអាសនៈដីឯងចិត្តជល់គុកហើយណាដល់ពេលនោះឯងការពារណាអត់បានអញ្ចឹងគឺដល់វេលារបស់ខ្ញុំហើយខ្ញុំនឹងជប់លៀងបនកំណាតឲ្យវាខ្ញុំនឹងជួយទទួលណាជំនួសឯងឡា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 ไรឯងហ៊ានវាយយើងនៅមកប៉ុស្តិ៍ប៉ូលីសផងអីដេរឆានឯងនេះបើមិនវាយឯងយើងមិនមែនជាមនុស្សទេអាស៊ីងមនុស្សបែបនេះមានមនុស្សជាច្រើនសត្វតែចង់វាយគេបានពេលនេះយើងចូលប្តឹងឯងពីបទវាយមនុស្សអត់របួសយ៉ាងម៉េចឯងខឹងហ៎បើមានផោះតាងឯងប្តឹងខ្ញុំទៅហ៎ឯងកុំស្មានថាទីនេះខ្ញុំមិនហ៊ានប្តឹងឯងអីសោះខ្ញុំមានរឿងអីហ្នឹងអើយលោកអត់អីទេចុះចែកគ្នាលេងតាគេរបួសដល់ខ្លួនឯងមិនមែនទេលោកវាវាយខ្ញុំមើលនេះវាវាយខ្ញុំឲ្យរបួសណាវាវាយមករបស់ខ្ញុំមិនមែនទេគេដួលដល់ខ្លួនឯងខ្ញុំធ្វើសាកសីបានខ្ញុំក៏អាចធ្វើសាកសីដែរណែកុំមកករឿងឆាប់ទៅណែបានន័យថាម៉េចលោកបានន័យថាម៉េចបានន័យថាម៉េចនឹងលោកកៅយ៉ាងម៉េចហើយមានរឿងកើតឡើងកលៀនរបស់ឯងមិនស្រួលទេទៅរកពេទ្យទៅជួនំយកយ៉ាងនេះសុំទោសលោកកៅចាប់ខ្ញុំដោះស្រាយអាសនៈដីម្ដាយនេះខ្ញុំនឹងចាំទុកជានិច្ចឯងចាំទៅចូលគុកទៅអាស៊ីងខ្ញុំក៏ចង់វាយវាដែរតែទីនេះគឺប៉ុស្តិ៍ប៉ូលីសនៅដំណាក់កាលនេះឯងមិនអាចបង្ករឿងទេអាឡូលោកមេធាវីហុងបាទខ្ញុំទៅភ្លាមលោកមេធាវីហុងមានការរកខ្ញុំអ្នកទៅពីតែផ្ទះមុនទៅលោកឡងអង្គុយចុះទៅលោកមេធាវីមានរឿងសំខាន់មែនទេបាទរកខ្ញុំប្រញាប់យ៉ាងនេះគឺជាដំណឹងអាក្រក់មិត្តភ័ក្តិរបស់ខ្ញុំនៅខាងប៉ុស្តិ៍ប៉ូលីសប្រាប់ថាខាងផ្នែកត្រួតពិនិត្យផុសតាងមានលទ្ធផលហើយបញ្ជាក់ថាกระดาษនៅក្នុងសៀវភៅមួយក្បាលដែលនៅក្នុងបន្ទប់របស់លោកហើយនឹងกระดาษចម្លើយរបស់ម៉ាវិនថៃដែលលោកប្រគល់ឲ្យខាងប៉ូលីសគឺដូចគ្នានៅមានទៀតប៉ូលីសរកឃើញប៊ិចមាសមួយនៅក្នុងបន្ទប់របស់លោកទឹកប៊ិចហើយនឹងក្របឃ្លីប៊ិចក៏ដូចគ្នានឹងហត្ថលេខារបស់ម៉ាវិនថៃបេះបិទតែម្ដងហើយឥឡូវនេះខាងប៉ូលីសមានផុសតាងគ្រប់គ្រាន់ហើយសង្ស័យថាលោកខ្លាញ់បន្លំហត្ថលេខារបស់ម៉ាវិនថៃផងដែរដូច្នេះហើយខាងចៅក្រមប្រហែលជាអាចប្តឹងលោកពីបទរារាំងភាពយុត្តិធម៌លោកមេធាវីហុង
បើខាងប៉ូលីសប្តឹងខ្ញុំមែនពួកយើងមានសង្ឃឹមអាចឈ្នះច្រើនទេគោលបំណងផុសតាំងនិងការពិនិត្យរបស់អ្នកជំនាញមិនសូវមានសង្ឃឹមទេប៉ុន្តែបើលោកទទួលទោសវកប្រហែលជាអាចដាក់ទោសស្រាលបន្តិចលោកទទួលទោសដែរទេទទួលទោសលោកក៏បានច្បាស់ទៅបើសិនជាឲ្យពួកគេប្តឹងបានគឺធ្ងន់ធ្ងរណាស់បើខាងប៉ូលីសប្តឹងខ្ញុំមែនតើពួកយើងមានសង្ឃឹមឈ្នះទេមើលទៅគ្មានសង្ឃឹមទេរារាំងភាពយុត្តិធម៌គឺជាបទអក្រិតធ្ងន់ធ្ងរទោសធ្ងន់ជាងគេបំផុតគឺជាប់ពន្ធនាគារ3ឆ្នាំអាឡូសេងគឺអូនលោកមេធាវីហុងរបស់មានការអីគឺមានតាក់ទងនឹងរឿងក្តីខ្លាំងខ្លាយហត្ថលេខាមែនទេចាលោកមេធាវីហុងនិយាយថាម៉េចមិនមែនទេមិនមែនស្អីអាសេងបងប្រាប់អូនមកណាការពីមុនបងមិនយល់ហេតុអីបានជាបងប្រុសធ្វើការរបៀបនេះពេលនេះបងយល់ហើយយល់ពីអារម្មណ៍របស់គាត់ហើយបងនិយាយអីមានរឿងកើតឡើងមែនទេមិនមែនទេមិនអីទេចាំបងទៅវិញណាមិនអីទេលោកលីហៅខ្ញុំឲ្យផ្ដល់ចម្លើយម្ដងទៀតគេប្រកាសជាយល់ថាក្នុងចម្លើយរបស់ខ្ញុំប្រកាសជាមានចំណុចខ្សោយណាស់ទើបទូរស័ព្ទឲ្យខ្ញុំពួកគេប្រកាសជាយល់ថាឈ្មោះលើចម្លើយរបស់ធើរីប្រកាសខ្ញុំជាអ្នកចោះលោកតកែលោកចាំថាមុននេះលោកនិយាយប្រាប់ប៉ូលីសថាលោកបានមើលឃើញធើរីចុះហត្ថលេខាដោយផ្ទាល់ភ្នែកទេមានខ្ញុំនិយាយអញ្ចឹងលោកនិយាយអញ្ចឹងគឺខាតហើយបន្តិចទៀតលោកគង់តែទៅផ្ដល់ចម្លើយបន្ថែមអូលោកនិយាយអញ្ចេះទៅលោកថាការពីលើកមុនលោកនិយាយមិនសូវច្បាស់ការពិតទៅពេលដែលលោកជួយសរសេរឲ្យគេលោកក៏ចូលបង្គន់នៅពេលដែលលោកចេញមកវិញលោកក៏ឃើញធើរីចុះហត្ថលេខារួចទៅហើយនិយាយអញ្ចឹងមានខុសគ្នាទេប្រកាសជាមានហើយថ្ងៃក្រោយបើសិនជាឡើងសវនាការត្រូវតវ៉ាក្តីនោះលោកនឹងមានចន្លោះអាចរត់បានយ៉ាងហោចណាស់នៅពេលចៅក្រមសួរលោកថាអ្នកណាជាអ្នកចុះហត្ថលេខាលោកអាចនិយាយថាអត់ដឹងរឿងស្ដាប់ឯងនិយាយអញ្ចឹងដូចជាមានហេតុផលដែរចម្លើយបានផ្ដល់រួចហើយចាំមើលតើខាងប៉ូលីសទទួលយកពាក្យចម្លើយរបស់លោកដែរឬអត់សង្ឃឹមតែពួកគេប្តឹងខ្ញុំធំទេសភាពមិនសូវល្អទេតែជាបណ្ដោះអាសន្នគឺមិនចាំបាច់បារម្ភទេខ្ញុំនឹងជួយតាមដានឲ្យលោកជាប់រហូតបើសិនជាមានរឿងអីកើតឡើងខ្ញុំនឹងផ្ដល់ដំណឹងឲ្យលោកទៀតអរគុណហើយលោកមេធាវីស្លាប់មាន់ពុតជាឆ្ងាញ់ណាស់យើង3នាក់ខានអង្គុយញ៉ាំស្លាប់មាន់អាចជាមួយគ្នាយូរណាស់មកហើយសំណាងឲ្យដែលមនុស្សចេតនាពួកយើងអត់ប្រែប្រួលស្និទ្ធស្នាលដូចជាបងប្អូនបង្កើតបងនៅចាំដែរនៅចាំនៅពេលមកគឺនាងនិយាយប្រាប់ខ្ញុំថាយើងទាំង3នាក់គឺជាមិត្តល្អនឹងគ្នានៅថាពួកយើងធ្លាប់រួមសុខទុក្ខជាមួយនឹងគ្នាថែមទៀតផងនៅថាអាស៊ីងគឺជាមិត្តល្អហើយនឹងបងប្អូនល្អរបស់ពួកយើងមែនហើយមានជាតិនេះអត់មានជាតិក្រោយទេប៉ុន្តែខ្ញុំមិនយល់សោះបាននិយាយដល់ពួកយើងស្និទ្ធស្នាលគ្នាយ៉ាងនេះហេតុអីក៏អ្នកទាំងពីរអត់មានមាត់កចេះតែមើលគ្នាទៅវិញទៅមកអញ្ចឹងអត់ញ៉ាំស្លាប់មាន់មានកុហកខ្ញុំមែនទេអាហ្វីអីមិញនឹងកុហកឯងទៅពួកឯងមិនត្រឹមតែជាមិត្តល្អរបស់ខ្ញុំទេហើយក៏ជាដៃគូរបស់ខ្ញុំទៀតខ្ញុំទៅពួកឯងដូចជាបងប្អូនមកការរបស់ខ្ញុំអញ្ចឹងឯងយកទៅហេតុអីឲ្យលុយច្រើនយ៉ាងនេះលុយ50លាននោះគឺខ្ញុំសំច្រើនឆ្នាំហើយទុកថានាងជួយទុកឲ្យខ្ញុំក៏បានបណ្ដាក់ទុនឲ្យខ្ញុំក៏បានដែរហើយបើនាងត្រូវការលុយយកទៅចាយទៅមិនអីទេខ្ញុំដឹងថាលោកគិតអីខ្ញុំដឹងណាស់ថាលោកគិតអីលោកខ្លាចតែខ្លួនឯងត្រូវជាប់គុកមែនទេលោកអត់លុយមកខ្ញុំមុនធ្វើអីលោកចង់រៀបចំបណ្ដាំមរតកមែនទេហាមិនមែនទេនាងទុកជាលុយការពារខ្លួនទៅពេលនេះខ្ញុំមានរឿងក្តីជាប់ខ្លួន
មិនដឹងថាថ្ងៃក្រោយយ៉ាងម៉េចទេបើសិនជាខ្ញុំជាប់គុកមែនគឺអាចប៉ះពាល់ដល់ឡោះសិនជីខ្លាំងណាស់ខ្ញុំខ្លាចនាំទុកដល់នាងដូច្នេះខ្ញុំឲ្យលុយនាងយកទៅបើកហាងមួយទៀតណាបើកហាងមួយទៀតយ៉ាងម៉េចទៅខ្ញុំចេះធ្វើស្ករសណ្តែកដែរអីបើសិនជាឯងជាប់គុកអញ្ចឹងពួកយើងទៅ3នាក់មិនអាចញ៉ាំស្លាប់មាត់ជាមួយគ្នាទៀតទេនាងកំយំអីឆ្លាតណាស់ឆ្លាតកំយំអត់អីទេព្យុះរលកលើកនេះពិតជាធំណាស់គឺជាការវាយប្រហារធំជាងគេរបស់ឡោស៊ីនជីខ្ញុំក៏ខ្លាចខ្លួនខ្ញុំទប់មិនឈ្នះដែរអាស៊ីងលោកសារភាពទៅចែកក្រុមនឹងសម្រាប់ទោសឲ្យលោកបានលោកមិនព្រមទទួលទោសដល់ពេលឡើងសាវនាការកិច្ចកាត់ក្តីថាលោកមានទោសហើយលោកនឹងខ្លាចជាមនុស្សអាក្រក់ឡោះស៊ីងជីក៏ត្រូវងាប់ដូចគ្នាដែរនេះទុកចិត្តចុះខ្ញុំប្រកាសជាការពីឡោះស៊ីនជីនឹងមានមនុស្សជាច្រើនធ្វើការឲ្យខ្ញុំទៀតខ្ញុំមិនអាចវាដួលទេខ្ញុំមិនអាចដួលទេ